ណែឆ្វេងអត់ដល់ទៅអូយបាច់ទឹកខ្ចាយនេះឆ្វេងស្រាប់ឆ្វេងស្រាប់ទៅមកឆ្វេងស្រាប់បើខ្វាយបោះជង្គង់មួយពីទុនជីវិតជង្គង់ពីទុនជីវិតលោករៀបកសលបបាយតាមទៅបោះឆ្វេងនេះគោក្របដៃវាយខ្លីរៀបខ្លួនឆ្វេងទៅឆ្វេងស្រាប់អូយមានទឹកមានមកនេះអូយបាច់ទឹកខ្ចាយទៅនេះដល់ចុងបោះជង្គង់មួយពីទុនជីវិតជង្គង់ទៅមកអញ្ញាកណ្ដាលបបាយវ៉ាវចង់តតាំងក្របដៃហ្នឹងឯងពីអ្នកនេះរាក់មួយពីទុនជីវិតៀបតើឡើយចូលកៃ90ចូលបោះជង្គង់មួយបាទអត់តាន់អីទេបាទនៅក្រៅបាននៅមានចំហរត់ឆ្វេងខោទុនជីវិតទៅអត់ចូលមួយវិញពីអានណាសឺនេះឆ្វេងស្នាមទៅខប់ឆ្វេងស្នាមឆ្វេងស្នាមឆ្វេងទុកបរវិញកីឡាករបកកម្ពុជាហើយនឹងអរ៉ង់យ៉ាងណាបាទឥឡូវខ្ញុំបានប្រសុំបង្ហាញប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរដូចតទៅកីឡាករបង្គោលក្រហមទម្ងន់60គីឡូក្រាមកម្ពុជាមកចាប់សុំអាយុ18ឆ្នាំប្រកួតចំនួនបាទ18ដងឆ្នាំចំនួន11ដងចាយចំនួន8ដងនិងស្មើ2ដងព្រោះដៃគូឲ្យសន្លប់បាទកីឡាករបាទប្រកួតចុងក្រោយឆ្នាំកីឡាករបាទមកពីប្រទេសថៃបាទគឺដោយបន្ទូស្រុកកំរណាមុំវែងដូងឃុំកំពង់ស្វាយស្រុកបាទគិនស្វាយខេត្តកណ្ដាលរំលឹកគ្រូតាមវររបៀបព្រះលះពណ៌សៃម៉ាមកពីក្លឹបបាទសុខបាទសូមមានគុណខ្មែរនៃសមាគមកីឡាខេត្តកណ្ដាលបង្កប់ដោយគ្រូប៊ីសូវីអស់លោកលោកស្រីញ៉ាក៏សូមណែនាំឲ្យស្គាល់កីឡាករបង្គោលក្រហមកីឡាករលោដៃទូចបេអ៊ូលីរីឯដៃគូរបស់គេកីឡាករបង្គោលខៀវបាទទម្ងន់60គីឡូក្រាមបាទកម្ពស់ 1.60 បាទ5អាយុ18ឆ្នាំរួមចំនួន17ដងឆ្នាំចំនួន11ដងចាញ់ចំនួន4ដងនិងស្មើ2ដងព្រោះដៃគូសន្លប់បាទចំនួន4ដងប្រកួតចុងក្រោយចាញ់កីឡាករអេរ៉ង់នៅបន្ទូរូគេមកពីបាអេរ៉ង់ក៏សូមណែនាំឲ្យស្គាល់កីឡាករបងគូឃីវអូឡេណាសេអេរ៉ង់ទី1រកបាទទស្សនាទឹកទី1ចាប់គូនេះគឺដល់គូលុងសំណាងហើយបងប្អូនអ្នករងចាំកុំភ្លេចរងចាំទស្សនាបាទដេវីតតាន់ឆ្វេងមកជើងទៅលើឡាណាសឺណាសឺបដូរក្តាប់ដៃមកវិញតាន់ឆ្វេងពីទូចដេវីតឡាណាសឺតាំងខុំអត់មានរត់ដូចក្លាករចិត្តមិនទេនេះទៅក្តាប់ដៃឆ្វេងស្នាមពីដៃវាយទៅលើទូចដេវីតវេពីទុនដេវីតទៅលើដងខ្លួនអាឡាណាសឺឆ្វេងស្នាមអាឡាណាសឺអត់ដល់តាត់មកជើងស្រាលស្រាលពីអាឡាណាសឺប៉ះយ៉ាតំបន់ខាងគាត់រោងចាក់ផលិតមនុស្សអត់លេងសើចបានទេបាទទៀតវាអ្ហ្មិចវាចេះតែទៅតែនឹងអញ្ចឹងបាទយ៉ាបន្តិចយ៉ាឆ្វេងពីទុនដេវីតទៀងហើយរមុកប្រច័នតោះឆ្វេងពីអាឡាណាសឺទូចវិជ្ជាគៀងរ៉ាឡាណាសឺចេញឆ្ងាយពីខ្សែរិទ្ធនេះស្ដាំមកដៃកដាលធាក់ត្រាធាក់ឆ្វេងមកជើងសងស្ដាំមកវិញតត់ក្រោមពីអាឡាណាសឺឆ្វេងស្ដាំវាយឲ្យបិទគុកការពារវិញមានទាំងការវាយមានទាំងការការពារនេះឆ្វេងស្ដាំបាក់បាក់ដូចគ្នាទៅឆ្វេងស្ដាំរៀងខ្លួនតត់ឆ្វេងមកជើងមកចាំត្រង់វិញទៅឆ្វេងស្ដាំអូបាទទូនដេវីតគេចាំត្រង់តាត់ទៅអាឡាណាសឺចេញមកវិញតែកណ្ដាប់ដៃសចេញវាយទៅលើនោមខ្លួនអាឡាណាសឺពីដេវីតទៅឆ្វេងបែរទៀតវាយប្របែកខុំអ
អាឡាណូសណាលចូលមកវិញពីដៃពីទូចវិបនេះជុំគុំអូយជុំគុំវែងមួយនេះណែនបាទពីទូចវិបលោករៀបកសោបបែកឲ្យបន្តការប្រគល់នៅសង្វៀនពាក់កណ្ដាលសង្វៀនណែវិញទៅម្នាក់ម្ដាយទៅឆ្វេងឆ្នាំឆ្វេងទៀតអាឡាណូសនេះហានបានតស្វៀនហើយក៏ជូនម្ដាយជាតំណប់បាទទៅហើយអញ្ញាចង់ពីងទៅហើយតាត់ការពារតាត់ការពារទូចវិបជាយានចូលបុកហើយអោបជាប់បញ្ញាកណ្ដាលបំបែកអូយរឹកណាស់ទូចវិបធាក់ឆ្វេងមកជើងឆ្វេងហើយក៏អាឡាណូសគឺអត់បានទៅណាឆ្ងាយពីសង្វៀនទេទូចវិបជាយានគៀងហើយនៅក្បែរក្បែរណាដើម្បីកុំឲ្យមានអីឡង់តាត់អីបានអញ្ចឹងណាតាមបច្ចេកទេសតាត់ក្រោមធាក់ឆ្វេងបន្ថែមដូរក្រំដៃទៅមកទៅនេះអូយមិញត្រូវអញ្ញាកណ្ដាលធាក់ទៅឲ្យចូលមកអញ្ញាកណ្ដាលបបែកបាទមកដៃម្នាក់មិញដល់ហើយមកអញ្ញាកណ្ដាលបាទឆ្វេងទៅឲ្យតោះអេះបងជុំនេះចូលប្រោក្រំដៃទីឆ្វេងស្ដាប់មកខ្លីៗប្រើសិតតកដាប់ដៃខ្លីខ្លីវៃសំខាន់ដែលវិគៀមចាប់ទឹកទី1ទឹកភិបអន្តរជាតិរវិញកម្ពុជាអ៊ីរ៉ង់ទឹកទី2រងបាទប្រិមត្តទស្សនវិជ្ជាទស្សនាទឹក2ដេវីតតាន់ឆ្វេងទៅលើអាឡាណាសើអូយបកសោចាស្រមួលចុងអញ្ចឹងអាកន្លែងហ្នឹងខ្មែរយើងឈ្មោះអ៊ីរ៉ង់ឈ្មោះដូចតែខ្មែរដែរមកនៅប្រទេសខុសគ្នាវាឈឺខុសគ្នាគ្នាចង់កែមុនណាស់ក្មេងគេឆ្ងល់ចង់នៅយើងនេះយប់ចឹងនៅអាមេរិកគេមិនដាច់គេងឹតចឹងឥឡូវមកទស្សនាការប្រកួតបន្តទៀតណែឆ្វេងអត់តទៅអូយបាយទឹកខ្ចាយនេះឆ្វេងស្នាមឆ្វេងស្នាមទៅមកឆ្វេងស្នាមបើខ្វាយបោះជុំមួយពីរទូចវិញជុំគុំទូចវិញលោករៀបកសល់បបាយតាមទៅតត់ឆ្វេងនេះដូរក្រាប់ដៃវាយខ្លីរៀងខ្លួនឆ្វេងទៅឆ្វេងស្នាមអូយមានទៅមានមកនេះអូយបែកទឹកខ្ចាយទៅនេះដើរចូលបោះឈុំមួយពីទូចវិបជុំគុំទៅមកអញ្ញាកណ្ដាលបបែកវ៉ាវចង់តតាំងក្រាប់ដៃហ្នឹងឯងពីអ្នកណាធាក់មួយពីទូចវិបវាមទៅហើយចូលកៃ90ចូលបោះឈុំមួយបាទអត់តាន់អីទេបាទនៅក្រៅបាននៅមានចំហអត់ឆ្វេងខោទូចវិបទៅអស់ចូលមួយវិញពីអាឡាណាសើនេះឆ្វេងស្នាមទៅខោឆ្វេងស្នាមឆ្វេងស្នាមឆ្វេងស្នាមអូអញ្ញាកណ្ដាលធ្វើការរងសិន2 3 4 5នេះគេហៅថាចូលស៊ុបពើ7 8មកកសោបាទទស្សនាបន្តនៅពាក់កណ្ដាលផ្លូវទៀតអូបាទមានប្រដាប់ការពារពេញតិចហោមដៃជើងដៃជើងបងតឹងអត់ប្រគួតបាទទស្សនាបន្តតាត់ឆ្វេងពីវិញទេវិញទៅទៀតហើយបដូរចូលឆ្វេងឆ្នាំទៅមកហើយបាទតែធាក់មកជើងធ្វើឲ្យអាឡាណាសដាច់ផ្ងាអញ្ញាកណ្ដាលបញ្ជាបន្តការប្រគួតឆ្វេងឆ្នាំមកឲ្យពីទូចទេវិញឆ្វេងស្នាមឆ្វេងស្នាមឆ្វេងទៅហើយ1 2
1អញ្ញាកណ្ដាលរត់ទៅនឹងអណ្ណាសឺជាលើកទី2 4 5 6 7 8 1ដល់កប្រកួតបាទទស្សនាការប្រកួតបន្តបាទសូមជម្រាបថាបាទទឹកមិនអាចរាប់បីលើបានទេអញ្ចឹងអញ្ញាកណ្ដាលប្រើឆន្ទៈនុសិទ្ធក្នុងការសម្រាប់បញ្ឈប់ការប្រកួតនេះស្របតាមច្បាប់ដែលបានអនុលោមនៅក្នុងសហព័ន្ធកីឡាវិស័យគុនខ្មែរយើងកទេសត្រឹមត្រូវខ្ញុំកាលាកំពុលភៀវដែលមកគល់ភៀវលោកកញ្ញាកណ្ដាលទៅជុំក្នុងទឹកទី2 65 គីឡូក្រាមកំពុលប្រមាណ66ឆ្នាំប្រកួតចំនួន103ដងឈ្នះចំនួន1ឈ្នះចំនួន77ដងបាចាញ់ចំនួន23ដងនិងសម្បា3ដងព្រោះដែលគូឲ្យសន្លប់និងបោកបងកំពុលចំនួន25ដងប្រកួតចុងក្រោយឈ្នះកីឡាករមកពីប្រទេសចិនដោយពិន្ទុស្រុកកំពង់ភូមិមេវងឃុំមេវងស្រុកបរិមត់ខេត្តត្បូងឃ្មុំស្វែងរកតាមរបៀបរំលឹកគុណគ្រូមកពីក្លឹបគុណខ្មែរអន្តរជាតិ KKIA បង្កើតដោយលោកស្រីរីជបុត្រអរលោកស្រីនីអាកុសុមណៃណូមកស្គកឡាកោបង្គោលក្រលេដៃគូរបស់គេកីឡាករបងកុខៀវទម្ងន់65គីឡូក្រាមដូចគ្នាកម្ពស់ 1.80 អាយុ21ឆ្នាំប្រកួត35ដងឆ្នះខ្លួន30ដងចាញ់5ដងមិនដែលស្មើព្រោះដៃគូឲ្យសន្លប់និងបងកៅគុណចំនួន10ដងប្រកួតចុងក្រោយបាឈ្នះកីឡាករថៃដោយពិន្ទុរូបគេមកពីប្រទេសចិនកុសុមណៃណូមស្គកីឡាករបងកុខៀវស៊ូសិនបាទវត្តមានរបស់គីយូក៏មានវត្តមាននៅលើសង្វៀនហើយនេះក៏ជាការប្រកួតចុងក្រោយក្នុងប្រភេទទំនុនបាទគឺបាទ65គីឡូក្រាមរវាងកីឡាករឡុងសំណាងជាមួយនឹងកីឡាករស៊ូសិនបៃទីណាក៏គុកផ្លែរបស់គុនទៅដល់មកពេលជាបីកម្លាំងគីសពេលជាបីកម្លាំងគីសរួចជាតិម៉ូតូជាអ្នកផ្ដល់ថាមពលខ្លាំងបាទគាំទ្រវិស័យគុនខ្មែរជំនាញទីបញ្ចប់នៅកម្ពុជាបាទទៅកាន់ពិភពលោកឯណោះនោះក៏អរគុណដល់បាទតាធនីវីបាទជីមុងបាទធនីវីជីមុងបាទគេជាធនីវីជាមុខគេនៅកម្ពុជាផ្ដល់សេវាប្រាក់កម្ចីពីក្នុងទឹកខ្ពស់ដល់ជាជនដោយបាទផ្ដល់បាទកម្ចីកាប់ខ្នាតតូចតាមវិសុំយ៉ាងឆាប់រហ័សជាមួយនឹងប្រាក់កម្ចី 0.72% ក្នុងមួយខែបាទនឹងសេវាប្រាក់កម្ចីមានការកំណត់សន្សំប្រាក់ដោយសវត្ថិភាពបាទនឹងគុំគុំយូរអង្វែងធនីវីជីមុងមានប្រម៉ូតជីមុងទីក្រុមហ៊ុនមេមានបញ្ចាំពីអូនដែលមានចាក់អូវិស័យវិញតាក់ទី1រាំងបាទអរលោកស្រីញ៉ាបាទឥឡូវនេះបាទឃើញថាការប្រកួតបាទសម្រាប់បាគូទាំងពីរគឺបានចាប់ដើមហើយបាគូចុងក្រោយបាទសម្រាប់បាក្លាកោចិនបាទស៊ូចិនបាល់ជាមួយនឹងបាក្លាកោបងគោក្រហមកម្ពុជារបស់យើងលោកសំណាងបាទតតគល់លើមួយពីលោកសំណាងតតត្រឡប់មកវិញសិនបាល់អូអូបាទដល់ជួយញ៉ាមួយចិនពីលោកសំណាងបាទតតចិនពីលោកសំណាងបាទតតត្រឡប់មកវិញ
ឆ្លោះឆ្លោះគ្នាសិនបាទទឹកទី1បាទតួតស្ដាប់ជាមួយក្នុងណាបាទបាទជួយបាទស្ដាប់ទឹកនេះបាទសំដៅបាទតួតបាទចូលគោលផ្លូវល្អណាស់បាទធាក់ពលទៀតបាទក៏ទាញជាមួយក្នុងណាអត់ទេតួតឆ្វេងជាមួយក្នុងសំណាងបន្តចូលឡោឆ្វេងឆ្វេងស្ដាប់ទៅក្នុងសំណាងស្ដាប់ទៅខកកន្លែងនេះបាទតួតមួយសិនគឺបាទឆ្វេងស្ដាប់គាត់គោលផ្លូវអត់ជិះសំណាងអត់ជួយស្ដាំទេពីសិនបើអត់ជួយកែកបត់កន្លែងនេះអូបាទធាក់មួយសំណាក់បាត់តោស្ពីនហើយក៏រុញទៅកន្លែងនេះសិនអត់បីរកអេឡុកបាត់ទាត់ឆ្វេងអូយខ្លួនណាស់បាទកុកគីវនេះទាត់គោលលើពីសំណាក់បាត់ទាត់បាត់គោលលើខាងក្នុងវិញទាត់អូយអើអត់ទាន់បាត់ច្រាក់គ្នាមិនលន់ដល់ផ្លិចបាត់រិចឆ្វេងស្ដាំបាខាវឆ្វេងស្ដាំឆ្វេងអូក៏ជង្គង់ជាមឡុងសំណាក់អូអូហើយក៏ទៀតជង្គង់ឆ្វេងជង្គង់ឆ្វេងជាមឡុងសំណាក់ជង្គង់ស្ដាំជាមឡុងសំណាក់ជង្គង់ចេញពីសិនបើជង្គង់ឆ្វេងពីសំណាងជង្គង់ត្រឡប់ទៅវិញជង្គង់ឆ្វេងសំណាងអូជាលាមហើយក៏កន្លែងនេះគ្រាគ្រាបាទលោកអញ្ញាណាមកបាយបាទបន្តការកំពុងបន្ថែមទៀតបាទតាត់បាទមួយសិនពីសំណាងឆ្វេងបាទតាត់គោលលើពីសំណាងបាទធាក់មួយសិនបាច់ចតូលបាទកន្លែងនេះកុំឲ្យបាទតាត់ចូលតាត់គោលលើពីឡងសំណាងបាទឆ្វេងពីឡងសំណាងបាទតាត់ត្រឡប់មកវិញចេញពីសិនបើអោបាត់តាងចលោធាក់មួយសិនបាត់តួតបាត់តោជិះឡងតាមាអចាក់ជង្គង់មកទាញហើយក៏កន្លែងនេះជង្គង់ឆ្វេងល្អណាស់ចូលមកទឹកជង្គង់ឆ្វេងទៀតជង្គង់ស្ដាប់ជង្គង់ឆ្វេងឆ្វេងស្ដាប់អោជង្គង់ឆ្វេងឡងតាមាជង្គង់ឆ្វេងឡងតាមាអូយមកផ្លែចូល3 4ដងអត់អីទេអាជង្គង់ជិះពីបាត់សិនបាយជង្គង់ឆ្វេងឡងតាមាបាត់ក៏ហោពូបដាបដាហើយបាត់សាច់សផងបកឡៃនេះបលងយ៉ាងណាមកបាយបើចូលជិះបលងសំណាងធាក់មួយសិនបើជួយស្ដាប់តតជិះបលងសំណាងបើធាក់តោមួយជិះបលងសំណាងធាក់មួយទៀតបើតតជួយជិះបលងសំណាងបាទកន្លែងនេះអត់ទេចលោសិនបើតតជួយជិះបលងសំណាងបន្តអត់កន្លែងនេះក៏ទៀតជង្គង់អត់អត់អត់បញ្ញាជង្គង់រងស្មានជង្គង់លោកស្មានចប់ទឹកទី1លម្អទី1ទឹកទី2រងស្លូនលងស្មានប្រិមត្តជាងណាយ៉ាងគូគូវ៉ាអាឡៃសុំសំឡេងហូទាំងអស់គ្នាអូធាក់មួយសិនបច្ចៈជង្គង់មួយម្ដងទៀតធាក់ទៅមួយជិះលងស្មានមកជួយទាត់គោផ្លូវអូក៏ទាត់ត្រឡប់មកវិញចេញពីបាទឈិនបើបាទគាត់ធាក់តលមួយចំណុចសំណាបាទជួយស្ដាប់មកជិះគុកជួយរបស់លោកសំណាលោកសំណាមកប៉ះឬកពួរនឹងមកបាទចាញ់ឬកពួរបន្តិចមកបន្តែអើបើសិនកពួរស្មារតីមិនព្រួនទៀតជិះគុកអើបន្តការពួរទៀតកន្លែងនេះលោកសំណាបាទនៅតែចលោហើយក៏ជួយជាមួយលោកសំណានឹងការរកមុខមេឆានក៏ទប់គោលផ្លូវរបស់លោកសំណាបាទតត្រឡប់វិញបាទជួយស្ដាប់មកទេលោកណាធាក់បាច់ខ្លួនឲ្យបាទចូលចិត្តនេះស្ដាប់ទៅជាមួយលោកសំណាតត់ជួយជាមួយទៀតអត់ជួយស្រីរបស់សិនបើតរិចឆ្វេងស្ដាប់ជិះពីបើសិនបើអាចកុំមានចងាយបកកែបាទកុំមានចងាយឡោមឡោមតែហ៊ានបាទអត់កើតកាលបាទឃើញចោលបោះបើសិនបើហើយបាទរុញពុកមិនចាំបោះនេះទាត់ជុំឡុកស្មាបាទចំហបន្តទៀតអូបាទដាំរបស់បើសិនបើបាទធាក់មួយរបស់ឡុកស្មាអត់មានឲ្យបាទអត់មានឲ្យចូលភៀកទេបាទស្មាបាទចាក់កុំមួយសិនបាទស្ដាប់ទឹកមួយនេះអោបាទចិត្តអោខ្លួនឯងទៅអោចាក់កុំឆ្វេងឆ្វេងពីបាទកុំស្ដាប់មួយទៀតអូយជួយមួយទៀតអូយ
អត់តត់ឆ្វេងម្ដងជិះកង់ឆ្វេងមួយទៀតបើចាក់កង់ជិះកង់ឆ្វេងមួយទៀតជិះកង់ឆ្វេងតែមួយទៀតជិះកង់ស្ដាំអត់ឆ្វេងមួយទៀតកែងរូបមួយសិនអត់ហើយបើឆ្វេងមួយទៀតឆ្វេងមួយទៀតចូលមួយទឹកទៀតកែងបោះមួយសិនបាទដល់កន្លែងនេះអត់ទេអាព្យាយាមម្ដងអូយបាទម៉ែម៉ែមកស្រាប់មកគូគីវនេះគាត់នេះតាន់ម៉ែបើទូជាចូលច្រើនជាងគាត់ក៏អត់បញ្ហាឆ្វេងស្រាប់គាត់ឆ្វេងនេះមានលោកសម្បាអោមកឆ្វេងណាស់ចាក់ជាងគាត់មួយសិនអោអោបើដើរចូលកន្លែងនេះអត់បញ្ហាជែកមួយទៀតបើគាត់ឆ្វេងនេះមានលោកសម្បាសម្បាបាទអាយ៉ាដូចជាបើគាត់ឆ្វេងមានអាយ៉ាបើចូលមកនេះឡងវិញអាយ៉ាគាត់ឆ្វេងមួយទៀតបាត់ឆ្វេងដាក់ចាក់ជង្គង់ទៅកន្លែងអត់ច្រៃជង្គង់ឆ្វេងមិនឡងសម្មាជង្គង់ស្ដាំមិនឡងសម្មាបាទអោអោបកកែប៉ុណ្ណឹងអត់ទេបាទឆ្វេងស្ដាំរត់ទៀតបាត់ធាក់ទូលស្ដាំទាត់គល់ភ្លើងមួយសិនបាត់តើស្ដាំទាត់គល់ភ្លើងមួយទៀតបាត់ធាក់មួយទៀតអត់បញ្ហាបាក់រូបមកចាក់ចាក់គុំឆ្វេងទៅហើយជិះគុំឆ្វេងមកឡងសំណាងទៀតអូយបើអត់ទៅវិញជិះគុំឆ្វេងទៀតទុំយាអើយបាទតាត់ម្លេះបាទចូលមកមកជិះគុំរបស់ឡងសំណាងហើយអើចប់ទឹកទី2ទី2ដល់ជិះគុំមកទៅភិបអន្តរជាតិរវាងកម្ពុជាចិនទឹកទី3ជិះទឹកផ្ដាច់ព្រាត់ Final Round ទឹកទី3ទឹកផ្ដាច់ព្រាត់នៅក្នុងសមីតគីស្គុតខ្មែរបាទប៉ះកម្លាំងអ៊ីសរុជិនបងតោជាប្រធានអពលក្លាំងមកគាំទ្រវិស័យគុនខ្មែរគ្មានទីបញ្ចប់នៅកម្ពុជានៅកាត់ពិភពលោកបាទគាត់ទួតស្ដាប់ជាឡងសម្ណាងបាទទួតឆ្វេងដូចបងផលិតពីរជើងបាទទួតឆ្វេងឡងសម្ណាងវិញមកក៏លោកមែនដើរចូលអោបអោបហើយក៏កែងបត់វិញអត់ចូលក៏លោកសម្ណាងដើរចូលម្ដងទៀតអត់ដឹកបីនេះបាទទួតស្ដាប់ទៅជាមួយអោទៅលោសិនទួតឆ្វេងឃើញហើយក៏បកកាយពលិទ្ធម្ដងអត់ទេអត់ពីមានកាយក្លៃក្លៃប៉ុន្តែឡងសំណាងគេគាត់គល់លើច្រងវិញកាច់ក្ដួលតែម្ដងបាទដល់ជួយម្ដងកន្លែងនេះបាត់ធ្វើអាក់តូមួយសិនឡងសំណាងបាទឲ្យគាត់ចាក់ជង្គង់មួយអូជង្គង់ជួយឡងសំណាងជង្គង់ជួយម្ដងជង្គង់ជួយកាច់កាច់ឲ្យក៏គ្រាគ្រាឲ្យក៏ទាញជង្គង់ជួយម្ដងទៀតលោកញ៉ាអូយកន្លែងនេះបាត់ទេសនាកម្មវិធីតទៀតបាត់ទាត់ជួយក្នុងសនាបាទហោចាក់ជង្គង់ចេញពីបើសិនមកជង្គង់ជួយក្នុងសនាជង្គង់ជួយបាទដល់លើកន្លែងនេះជង្គង់ជួយទៀតអូយជង្គង់ក្នុងវិញជង្គង់ជួយក្នុងសនាបាទមកឡានអីបាទតើចូលគេហើយបើមួយពីរសិនចាក់ជង្គង់ញ៉ាំឡងសំណាងនេះជង្គង់ជួយមកឡងសំណាងបាទចូលអោបលេងជង្គង់អើយឡងសំណាងបាទលោកញ៉ាំលោកបំបាយប្រទៀតបាទឆ្វេងនេះទាត់ពីបាទសិនមកបាទទាត់ឡោវិញបាទទាត់បាត់ខ្លួនទៀតបាទអត់ទាត់អស់កម្លាំងអីមកទេស្ដាំនឹងមួយទាត់ឆ្វេងមកឡងសំណាងមួយសិនទៅផ្លាច់បាទធាក់មួយសិនកន្លែងណាក៏ក្ហមមកអូយបងអើយបាទដងខ្លួនជើងបាទផ្ទៃមុខក្ហមមកហើយបាទក៏បន្តរៀបដាក់ទៅជំនុំសំណាងជង្គង់ឆ្វេង
បើហោមធួងមួយហើយក៏កាច់ទៅទៅគុកឆ្វេងមកឡងតំណាងតទៀតបាទពេលវេលានៅសល់30វិនាទីម្ដងទៀតសម្រាប់ទឹកទី3បាទរង្វង់វាចាំស្ដាប់នៅឡងតំណាងបាទតោះស្ដាប់នៅមួយឆ្វេងតែបាត់គាត់ឆ្វេងម្ដងគាត់ស្ដាប់ឡងវាមកឡងទេអបាល់គាត់ឆ្វេងទៀតបាត់គាត់ស្ដាប់មកអូយបាទមកទាត់មួយទៀតអត់ចូលមកធាក់មួយសិនបាត់ស្ដាប់ទៅកន្លែងនេះចូលគោលគៀមមកធាក់ទៅលោកណាមកអោមកកាច់ផ្ដួលបោកទៅតម្រងចោលទឹកទី3អូនេះមកក៏ប្រកល់ព្រះនេះទៅកាន់បាទគណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលដែរចាសសូមអរគុណកីឡាករបង្គោលក្រហមលោកសំណាងឈ្នះកីឡាករបង្គោលភៀវដោយពិន្ទុបង្គោលក្រហមទួន57គីឡូក្រាមកម្ពស់ 69 និងអាយុ28ឆ្នាំប្រកួតចំនួន85ដងឈ្នះចំនួន55ដងចាញ់ចំនួន30ដងនិងស្មើ3ដងព្រោះដៃគូឲ្យសន្លប់ទៅបោះការប្រកួតចំនួន18ដងប្រកួតចុងក្រោយឈ្នះកីឡាករមកពីប្រទេសឡាវនៅក្នុងទឹកទី2ស្រុកកណ្ដាលភូមិបាយចាតថ្មីឃុំបាប្រែកព្រះស្ដេចស្រុកបាស្វាយបោខេត្តបាត់ដំបងស្វាត់ប្រមូលតាមរបៀបបណ្ឌិតលេងទឹកមកពីក្លឹបសេនម៉ាតេបែកកគុណខ្មែរនៃសមាគមកីឡាក្រស៊ូមកផ្ទៃបង្បុកដោយលោកគ្រូសេនពុទ្ធេក៏សូមណៃនូវមកស្គាល់កីឡាករបង្គោលក្រហមបែនកអេរវចំណៃដៃគូរបស់កីឡាករបង្គោលភឿនទម្ងន់57គីឡូក្រាមដូចនេះក៏គួរមិនម៉ែ70និងអាយុ8ឆ្នាំប្រកួតចំនួន48ដងឈ្នះចំនួន35ដងចាញ់ចំនួន8ដងនិងស្មើ5ដងព្រោះដៃគូឲ្យសន្លប់និងបងការប្រកួតចំនួន7ដងប្រកួតចុងក្រោយឈ្នះកីឡាករឡាវដោយបន្ទុករូបគេមកពីប្រទេសចិនក៏សូមណៃនាំមកស្គាល់កីឡាករបង្គោលភឿនយេគឺក្រុមផ្នែកទី5ដែលជួបមតិភិបន្តរាជជាតិទៅវិញកម្ពុជាចិនទឹកទី1រងវងទឹកទី1បែនកាអេរ៉ាវ៉ាន់ប្រគល់ជាមួយនឹងជេធានតែជើងមួយសិនចេញពីជេធានធាក់មួយដរិចស្ដាំទៅជាមួយអេរ៉ាវ៉ាន់អូបាទចលោដូចនេះតតចេញពីជេធានអេរ៉ាវ៉ាន់ដើរចូលទាត់អត់ទេបាទទាត់ស្ដាំទៅកន្លែងនេះត្រង់ចេញពីជេធានមកឡបាទតែមួយសិនអត់ដល់បាទជេធានគាត់ទេផ្លាស់សេដរិចស្ដាំទៅកន្លែងនេះចេញពីអេរ៉ាវ៉ាន់បាទដរិចអត់បកកៃជួយឆាបរិញល្អមែនណាអេរ៉ាវ៉ាន់អូបាទតែមួយទៀតអត់ទេអត់ត្រូវដូចគ្នាហើយក៏ឆ្លោបាទគូទាំងពីររហ័សរួមមែនទឹកទី1អាបីដូចទេផ្លាស់សេបាទទៅមកមិនទាត់ឃើញណាបាទចំគោលដៅណាមួយទេបាទស្ដាំចេញពីជេធានអូបាទកន្លែងនេះបាទទាត់ជួយចេញពីអេរ៉ាវ៉ាន់បាទអេរ៉ាវ៉ាន់ដាក់ចូលគូជួយស្ដាំទាត់ស្ដាំបន្តទៀតចេញពីអេរ៉ាវ៉ាន់អាយ៉ាបាទតតមិនសិនអត់អីកន្លែងនេះអត់តត្រូវបាទជួយចេញពីបាទអេរ៉ាវ៉ាន់អេរ៉ាវ៉ាន់កលឹងហើយលោកអញ្ញកាពពៀនលើកទី1ជេធានបាទវាយទៅ3ទឹកទេ
បានចឹងវាយទាត់ឆ្វេងបាទតែស្ដាប់មកវិញចេញនិយាយទៀតបាទទាត់ឆ្វេងកាត់បាត់តោមួយម្ដួលគ្រឹបបាត់តំណងអូអាទៅលោអេរវ៉ាន់បាត់ទាត់អត់ត្រូវអត់តែងមកវិញអត់ត្រូវដូចគ្នាអេរវ៉ាន់ក៏លឹកឆ្វេងជិះអេរវ៉ាន់ឡូនណាអូបាត់តរិចឆ្វេងបាត់ទាត់ស្ដាប់ចេញនិយាយទៀតបាទកន្លែងនេះអត់ទេបាទអេរវ៉ាន់ណាចូលអេរវ៉ាន់ណាចូលហើយបាត់ទាត់មួយសិនជិះនិយាយទៀតអូបាត់ទាត់ចេញនិយាយទៀតអត់ទេបាទកន្លែងនេះបបាក់វាយមែនទេបាទអេរវ៉ាន់ណាកិច្ចកិច្ចពេកខ្ញុំបបាក់វាយហ៎មកកែបតមួយសិនអោបជាប់ទីតិកុំជីប៊ីអេរ៉ាវ៉ាន់អោអោបអោបហើយក៏អត់ទេបលេកណៃទាត់មួយអេរ៉ាវ៉ាន់ទាត់ឲ្យក៏ល្អដូចខ្លួនឯងទៅដងច្លោណែបាទទាត់បើអត់ត្រូវទេបាទទាត់អត់ត្រូវនឹងទាត់តែខ្យល់បាទទៀតទាត់ឆ្វេងមួយទៀតអូយល្អណាស់ហាបលើកទី2ហើយហៅលោកអញ្ញាណា3បាទទាត់បាទចេញនិយាយទៀតបាទតែមួយសិនទៀតទៀតអត់ទេកន្លែងនេះអូបាទទាត់មួយទៀតបាទទាត់ស្ដាប់អូយយល់សិនតែផ្លិចអេរ៉ាវ៉ាន់មកល្អមែនទេអានេះកាត់កាត់ទៅបានជួយអូបាទធាក់មួយទៀតបាទឆ្វេងបាទអូយបាទឃើញចំណុចហើយបាទសម្រាប់បាក់អេរ៉ាវ៉ាន់បាទឆ្វេងមួយទៀតបាទទាត់ត្រង់វិញកន្លែងនេះទាត់ស្ដាប់ទៅវិញចេញពីអេរ៉ាវ៉ាន់អេរ៉ាវ៉ាន់បាទទាត់មកអត់ទេកន្លែងនេះមកជួយស្ដាប់ជាមីអេរ៉ាវ៉ាន់មិនត្រូវពេញល្អទេចប់ទឹកទី1ល្មមទី2រ៉ាឃូទឹកទី2នៅក្នុងសង្វៀនគីស្កុតខ្មែរប្រណាំជូនដល់បេចាក់ពលរដ្ឋគីស្រុជជិតមកតោជាអ្នកផ្ដល់ធម៌ពលខ្លាំងគ្រប់គ្រងវិស័យគុនខ្មែរគ្មានទីបញ្ចប់នៅកម្ពុជានៅកម្ពុជាលោកយើងទស្សនាកម្ពុជារវាងកីឡាករ8កាអេរ៉ាវ៉ាន់ជាមួយនឹងជេធានដើរចូលជាមីអេរ៉ាវ៉ាន់អជេធានអត់អីទេបាទក៏ទាត់អត់ត្រូវដូចគ្នាយាយធានដូចច្លោចច្លោមែនទេបាទយាយធានបាទឆ្វេងកែងបត់កន្លែងនេះល្អណាស់បាទឆ្វេងស្ដាប់ចេញពីអេរ៉ាវ៉ាន់បាទអេរ៉ាវ៉ាន់ចាប់ដើមបាទកលឹងនេះដែរហាបាទតោះមួយសិនអត់ត្រូវបាទទាត់អត់ត្រូវដូចគ្នាបាទកន្លែងគាត់ចាំពីបញ្ចាត់បាទពីចំណាយទាត់មួយទៀតតាចូលចេញពីអេរ៉ាវ៉ាន់អេរ៉ាវ៉ាន់ទាត់ឆ្វេងបាទតោះស្ដាប់ត្រង់វារឆ្វេងស្ដាប់ត្រង់នេះស្ដាប់ទៅម្ដងនេះអូយល្អណាស់អូយល្អមែនតើអូបាទចាក់គុំអត់ទេបាទស្ដាប់ឆ្វេងទៅអូកន្លែងនេះបាទរក្សាចំហមកល្អមិញមិញល្អមែនតើបាទតោះមិនសិនអត់បញ្ហាកែងបត់អូយល្អមែនតើអេរ៉ាវ៉ាន់អូអេរ៉ាវ៉ាន់កលាំងនេះដែរបាទឆ្វេងស្ដាប់ទាត់ខាងក្រោមមួយទៀតអត់ត្រូវទេមកជួយស្ដាប់ម្ដងទៀតចេញពីមកអេរ៉ាវ៉ាន់អេរ៉ាវ៉ាន់ទៅទៅយ៉ាងប្រមកទួតកន្លែងនេះបច្ច្រាគ្នាបាទអូយមានអូតុយមួយកន្លែងនេះរបស់អេរ៉ាវ៉ាន់បាទទួតមួយសិនមកចូលម្ដងទៀតអេរ៉ាវ៉ាន់នៅតែកន្លែងជួយស្ដាប់ទៅជាមួយណាជួយកន្លែងនេះអត់ចូលបាទរកកែងបត់ចាក់ឆ្កុំមួយទៀតបាទតរិចជួយស្ដាប់មកជាមួយទៀតស្ដាប់បាទយេទៀតបាទឆ្នាំជួយគាត់ឆ្វេងម្ដងកែងបត់ទៅជាមីអេរ៉ាវ៉ាន់អត់ចូលល្អទេបាទគាត់ត្រឡប់មកវិញជាមីយេធានបាទកែងឆ្វេងកែងបច្ច្រាគ្នាប៉ុន្តែអត់ចូលឆ្វេងស្ដាប់ឡើយនេះជាជង្គង់មួយសិនជាមីយេធានកាច់ម្ដួលទៅទាំងពីរម្ដងអ
បច្ចនាយើងទេសនាបន្តទៀតប្រិយមិត្តទាំងអស់គ្នាណែអកតឆ្វេងអត់ល្អឡាននេះឡងមិនសិនបន្តស្ដាប់បន្តបន្តឯងមកវិញបាទជួយទៅល្អមែនតើអញ្ញាកណោបញ្ចុំតាមរងមកជើងស្ដាប់មកវិញមិញយ៉ាងណាទីចាំមើលក្រុមយ៉ាងងារអូយបាទអបិញមីនីអូយឡងអូយបងប្រិមមិនដែរមកជើងនេះបាទពេញល្អពេកបើពេញល្អពេកបាទគាត់តលាក់ដៃតែបន្តិចទេបាទស្របពេលដែរបាក់អេរវ៉ាន់បាទគឺមើលឲ្យឡងច្បាស់ហើយដាក់យកតម្រងកីឡាករបងជួយក្រហមបេតាអេរវ៉ាន់ឈ្នះកីឡាករមកពលឈៀវតមកពលឈៀវស្លាប់ក្នុងទឹកទី2ជើងនាំរូតចត្រាចត្រាដល់ចូលបោះជង្គង់កាត់មួយបោះជង្គង់មួយទៀតណែនណាស់តាន់ខ្លីមកពីការសនៅរឿងចត្រាតកងជើងបានតបមួយប៉ះបាំងដល់ចូលបោះជង្គង់កាត់ដល់ចូលទៅទៀតពីរឿងចត្រាទៅឆ្វេងឆ្នាំឆ្វេងទៅលោកខ្លួនសងមកវិញឆ្វេងឆ្នាំតបក្រៅពីការសនៅតបក្រៅកាត់ចន្ទល់មួយបានសម្រេចព្រោះឲ្យរឿងចត្រាដួលលើកទី1ឲ្យទៅប្រោកណ្ដាលដៃនេះកណ្ដាលដៃការសនៅវាយចូលច្រើនជុំគុំចត្រាបាទចូលអត់ស្រួលចូលតឹងទឹះហ្នឹងដួលខ្ពស់អត់ដឹងខ្លួនទេបាទណែស្ដាប់ម្ដាយពីការសនៅឆ្វេងទៅទៀតឆ្វេងឆ្នាំពីដៃពីការសនៅរាក់មួយទៀតចត្រាអើយក្នុងដៃឯសូកណ្ដាលដៃមកក្រោយមិញពីការសនៅវ៉ាវចេញក្បាច់គុំខ្មែរគ្រប់គម្រងតាមទៅការសនៅជាយឹមដកគេហាត់ថយលីហើយនេះឆ្វេងឆ្នាំឆ្វេងអូចូលពេញពេញចុងគុំចត្រាមួយចុងចូលក្រៅព្រាកកណ្ដាប់ដៃការសនៅចុងគុំចត្រាវិញទៅអត់បានចេញចង្គង់ស្រាលស្រាលអូជាយើងទាញតម្លាក់ឡើងចង្គង់តែកាច់មកបានទេអញ្ញាកណ្ដាលឡុងសេលីបបាយវ៉ាវបាត់ចិត្តដាចូលអោអញ្ញាកណ្ដាលបបាយវិញអោចាក់មកចង្គង់ពីចត្រាចាក់មកចង្គង់ទៀតពីចត្រាការសនៃតាត់ឆ្វេងពីរជើងញាក់មេផាសេតាត់ក្លែងមួយពីការសនៅចិត្រាតាត់កាត់មកជើងបាទអូយតឡៃហក់បោះជង្គង់រៀងខ្លួនជង្គង់ចិត្រាតាត់ក្លែងពីការសនៅជង្គង់ចិត្រាជង្គង់ចិត្រាទៅកណ្ដាប់ដៃការសនៅចូលមកតាត់ស្ដាប់មកជើងចាក់ជើងទៅវិញតាត់ក្រោមអញ្ញាក្ដារបំបែកវ៉ាវណែកែងមួយកែងស្ទះឆានពីការសនៅហាក់បានដំឡើងភ្នំពីការសនៅបាទចូលអត់ចុះឯណាចត្រាណែកណាត់ដៃសរជ័យចត្រាការសនៅតតចត្រាចូលព្រោះកណ្ដាប់ដៃឆ្វេងស្ដាំតោចេញជង្គង់អត់រួចទេផ្ទាស់ជិតឈឹងតាមបច្ចេកទេសបាទណែកណាត់ដៃការសនៅរាក់មួយទៀតចត្រាវាយខកទៅឆ្វេងម្ដាយត្រូវរាក់ស្ដាំមួយពីការសនៅតតឆ្វេងរួចប្រចាំចត្រាខកការសនៅតតឆ្វេងរួចប្រចាំមកខកទៀតចត្រាទី2ចត្រាទី3ជិតផ្ដិចព្រាត់ខ្វាយណលណបាទប្រិមិត្តអ្នកស្នេហ៍គុនខ្មែរមកទស្សនាគូមិត្តភាពអន្តរជាតិទី1កម្ពុជាអូបេនីស្ថានប្រភេទមួន54គីឡូក្រាមក្រហមរឿងចត្រាកម្ពុជាធាវការសនៅអូបេនីស្ថានចូលបងកែងទៅមួយកែងវិញពេញចត្រាតត់មកបាទអូថ្ដោហើយចុះក្រោយនេះបាទចត្រាអត់ថ្ដោទេចប់ហើយអោ
ជុំគុំចក្រាជុំគុំជុំគុំអញ្ញាក្រាបបែកអង្គែមកជើងមីចក្រាចក្រាដល់ចូលកែបាត់ទៅកែទៀតតួតមកពីការសនៅកែចក្រាតាំងអត់ដល់បាទប្រើអាក្បាច់ឲ្យចែកដែរក្បាច់ចុងក្រោយកែមកទៀតការសនៅជាយមរត់បាទអញ្ញាក្រាដល់កុំឲ្យរុកពេកចូលចាប់ជុំគុំទៅមកបាត់កាច់ឯកតាបំបែងយ៉ាទូលពីកាសនៅតាប់ដៃចប្រាកាសនៅទាត់ឆ្វេងញាក់ហើយដកថយទៅចូលចប្រាជាយមដើរចូលទៅហើយកាសនៅធាក់កាត់ការពារខ្លួនចូលបដូរកាប់ដៃកាប់ដៃចប្រាទៅហើយឆ្វេងស្ដាប់ឆ្វេងស្ដាប់ជុំគូជុំគូជុំគូទៀងមកទៀតកែងបាត់មួយទៀតអូយបាទទឹកមួយទឹកពីរបានតែប៉ុណ្្នឹងល្អបាទអាក្មួយបាទទឹកមួយទឹកពីរគេស្ញិចបាទកែមកវិញពីកាសនៅចុងគុំចក្រាចុងគុំកាសនៅកែចក្រាបាទមកទៀតកាប់ដៃកាសនៅវាយដោះខ្លួនហេដើរចូលតាមទៅកែនេះឲ្យជាប់ទាស់ជិតឈឹងតាមបច្ចេកទេសបាទពាក់កណ្ដាលផ្លូវហើយតែមើលចប្រាអាចមានឱកាសស្ដារដើមបានទេប្រូកណ្ដាប់ដៃជុំគុំជុំគុំជុំគុំតាមដៃពីចប្រាស្ដាប់មកវិញឆ្វេងស្ដាប់ពីចប្រាជុំគុំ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 ជុំគុំកាសនៅជាមានចាក់ជុំគុំក្រហមអែមួយដែរប្រូកណ្ដាប់ដៃទៅមកឆ្វេងស្ដាប់រៀងខ្លួនចាក់បាត់គុំអត់ដល់ទៅបាត់គុំមានកែអត់ដល់ធាក់មួយកាលនៅកែចប្រាបាក់បានម្ដងបាញ់ឲ្យសូមកពីកាសនៅបាទធ្វើឲ្យកាសនៅបានទេកាសនៅតតកាត់ជន្ទល់មួយបានសម្រាប់ដួលជលើកទី2ហេទៅតតស្ដាមដែរជាជាចក្រានជាជាប្រើកណ្ដាប់ដៃកាសនៅជាជាធាក់ការពារខ្លួនរង្វង់ប្រចាំកណ្ដាប់ដៃទៅមកចេញលែងរួចហើយទុំរៀងខ្លួនកណ្ដាប់ដៃចត្រាកាសនៅជាយកការតតការមួយកែងបកក្រោយពីកាសនៅជុំគុំចត្រាជុំគុំជុំគុំកាសនៅចុះទឹកទី3កុលឃីវខុសនឹងឆ្លាក់កម្មកុលក្រហមនៅបន្ទុកI'm not.
ดูเวลาเลยก่อนเดี๋ยวไปเออเอาไปใช้ร้องเออแม่อันนั้นแหละว่าเทียนดูนาด้วยป่ะป่ะเป็นดาวทำไมดูเวลาดูอะไรมาใช้ร้องเป็นดูเวลาป่ะมาใช้ร้องนาโจมีเป็นดาวทำไมดูเวลาไปใช้ร้อง
ចំជើងមានតាតាមេខៃរងតាតាមេចិត្តដល់ទាំងហើយជួបដាក់ជួបមកដល់មេខៃរងហើយបាទរត់ជួនដែរបាទសម្រាប់70គីឡូក្រាមណាបាទរត់ជួនបាទរត់ជួនចាំបាទសម្រាប់ពេញលេងណាបាទបងប្អូនទីសាឡូនេះបើសិនជាហាត់ខ្លាំងខ្លាំងណាស់អាចមិនទៅទីសាចាក់ចាក់ហើយនេះចតទៅយឺមកពេញដល់ហើយដល់តែទីឆៃរកចតទៅយឺមកវិញចតតាក់ជួយតាមកពេញឆៃរកយកលើវិញពេញដល់ហើយបាទចាក់ចាក់បាត់ប្រព័ន្ធហាត់គាត់បាទតាមជួយចតអាយ៉ាអូយចូលស្ដារជើងបើចាក់ជើងចូលបាទគាត់ដល់ទូដៅបាទហេបាទលោកពុកប្រជាអត់ដល់ដូចគ្នាបាទមិនយល់ទេបាញ់ចូលដែរបាទគេឆៃរកចូលជើងគេឆៃរកអាយ៉ាអូយបាទគេទៅដល់ស្ដារជើងគុំដល់ដល់មកគេលោកពុកប្រជាអត់ដល់គាត់ចូលគេឆៃរកចូលទៅជើងទៀតលោកគេបានឆៃរកអាចលគួរមកជឿចាប់ទឹកពីមួយមកទឹកទីគេបាទទឹកទីគេទៅតាមទៀតបាទបិទដល់សម្រាប់គោរំតែរំគោវិញអេបាទតែបាទតែរំគឺគួរតាមទៅដល់ខាងគោជឿបាទបងសាមគ្រូបណ្ដាំបាយបាទបាក់បាក់ជីវិតគុនសាអូបាទចាំជួយណែចតទៅជើងមកទៅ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 អរគុណណាតតណាប្រៃពេលណាចូលព្រះម្ដាយអាតាថ្ងៃនេះតតជឿគាត់ទៅដល់ផ្កាយលោកបាញ់ថាទៅដៃរបស់ឆៃរកសោះវិញចាបាទតតជឿឆៃរកវត្តរំចាក់ជឿរំចាក់ទៅជឿបាញ់បាទដូចគ្នាណាដូចស្លាក់ព្រះសោះមិនឆៃរកតតជឿរំចាក់ទៅតាមយកពីពេលដល់ហើយវត្តជឿតតណាជឿនេះតោះចូលព្រះកម្មាអបិបាដល់ចំហើយបាទលោកໄວលោកដល់ហើយទេលោកព្រះស្នាតមកជូនតាចូលលោកដៃស្បៃដូចនេះមិនដល់សំាយបាទមិនដល់សំាយចូលហើយណាបាទអាចគេជិះឆៃដល់ចូលទៅជឿទៀតបាទមិនដល់សំាយសំាយលោកໄວលើលោកໄວលើដល់មិនទេឆៃដល់ឆៃដល់ទៅទីណាបងប្អូនចាំមើលតើជួយស្ដាប់មកថៃរបស់លោកម៉ៃលោកជួយស្ដាប់ពីឆៃមួយពីមួយតាមទៅពេញដល់សបាយសបាយជូនបានតាមដៃចូលដៃរបស់ឆៃទៅវិញចូលជើងមកអស់សបាយតាមទៅលោកម៉ៃលោកមកបាទសបាយសបាយទៅដល់ពួកពុកញ្ញាមកបាទឆៃរបស់អាយ៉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 ាតាមទៅបាទអូយពេលអស់សាក់ទៅដៃដល់
ចូលអនុញ្ញាតទេទេប្រកាសលទ្ធផលទៅលើកាទី1ចាអានេះទូពិសេសទីបានទី1បានជួយចូលមកដល់លើបក្រាស់ផាសុភ័យជួយណាគាត់សុខសប្បាយចាក់ឡោតាមទៅហើយចាទៅឡោសុខយោតាមទៅជួយកពុះបបណាស៊ីគ្នាដល់ណោចតរមួយចាក់ទៅចូលyou
Jangan lupa like, share, dan subscribe.
ាសលទ្ធផលជម្រើនការចិត្តសូមអរគុណបងបុតមកមករំរំគ្នាគណៈកម្មការនេះ1:09នាទីបាទហូតដល់លើនេះនេះបាទយ៉ាងណាយ៉ាងណាយើងក៏ធ្វើសានមកគូមកមកជីកជីកទៀតទេទឹកនោះបាទ54គីឡូក្រាមបាទមកព្រៃដាក់ច្បាប់របស់ផាហ្វាយយើងអាចព្រៃបានបាទឯងបងផាហ្វាយតន់ខ្លាំងតាន់ណែនបាទដូចព្រៃស្នាមកបាទទី3អ្នកកាត់ត្រៃគិតយកមកពីគុណធៀងបាទលោកវេស្ណារបស់គុណធៀងអាចារ្យតាមមកពីទី3បាទលោកវៃស្ណារមួយរបស់គុណធៀងបាទបាទទី3នេះទៀតជាមកទៀតទីទេបាយទីមកបូរាយអត់ស្អាតយូរហើយបាទបាទអាយ៉ា
យកទៅជឿសម្រាប់មុនធានបាទមានជាប់បាទកាត់អោខ្លៃនេះបាទអំដាក់លើទៀតអើយបាទមុនធានកាត់តាំងតាំងអបាច់បាទបាច់ស្អែហ្នឹងកែមុនធានយកជឿអាចព្រមមិនបានតាំងពីបាទមិនជាបញ្ហាទេបាទលេងបានទេបាទបាទបាទមុនធានឆ្នាំបាទកបៃចូលលេរបស់បាទទី3បាទតាមយកជុំនេះតែមកឯងបោះទៅទី1បាទទី3មកអើយកែយកមុនធានព្រានជាប់ឱកាសដែរបាទទី3ទៀតហើយអូបាទពីដងហើយបាទបាញ់វិញមុនធានដាក់ចូលទី3បាទទូទូទៅបាទមុនធានបាទអត់លេទេបាទអត់អត់បាច់ទុកបាទបាទតែទី3គេហាត់បាច់លេបាទមិនច្បាស់មកបាទបាទបាទលោកព្រៃណាជុំគោបាត់បីវាជាប់ជុំគោនេះបាយបងបាត់បីជុំគោបាទវាមានបាត់បងអាចឆ្នាំបានជាប់ជើងលោកបាត់ទៅបាទខំបានដែររបស់ពុទ្ធាតាមយកទី3ទី3វាជាប់ជុំគោបាត់ទី3បាទអត់តោខ្សែនេះទេបាទបាទអង្គការក្រាតាបានសម្រាប់ភីមទី3បាទកូនឈៀងខ្លួនខ្លួនបាទមើលមើលយើងខ្លែនេះក្បាយបាទកាលដៃគូរបស់យើងបាទខ្លួនខ្លួនដល់តាមពីរទាន់ណាបាទព្រៀបជាប់ត្រៃនេះជុំគោបាទទី3បាទអង្គការបាទត្រៃនេះបាទអោគោលបានមកនឹងពលទូចោលដែរបានពលជាពលស្មារតីលើកតាមបានមកជុំគោលបានមកបាទលោកយ៉ាងណាចាប់ប្រមាណអរគុណដល់ថ្នាក់វិទ្យាកម្មទេសនាក្រុមការគួរតាមចូលរបស់មនុស្សជាតិពលជាជុំវិទ្យាចូលគួរបានដែរហ៊ឺបន្ថែមមួយដឹកប្រាក់ទូលើលោកយ៉ាង840ទៀតចតរារបស់ពលជាតិចង់លើកតាពីតតពីថ្ងៃនេះបាទពីយកអាបាទីណាបាទបាទពលជាតិមកបាញ់តតពលយកពីបញ្ហាបាទដល់ជំនានទៀតបាទបាត់បង្កាយមកព្រះថាទៅមកពលជាតិជាកោរីមកទៀតជាប់នេះហើយបាទយ៉ាងណាក៏ចាប់បាយបាទឱកាសរបស់ទី3ច្រើនដល់បាញ់នេះបាទហើយមានដូចណាជាបន្តទៀតបាទនេះបាញ់ទៀតបាញ់ចូលក្នុងកែងមកបពុជាជិះគុំទៅជិះគុំបាទវាជាប់កែងបពុជាដាក់ទៅទី3ហ៊ឺចូលតាមជើងបពុជាកែទី3អូកែរបស់ធៀបអាយ៉ាបាទអូមកបាត់បាត់ណាស់ដល់ទេបាទលោកបាយតារបស់
បាយជុំក្រុមកម្ពុជាយ៉ាងពេញក្រុមទៀតដល់ទៀតនោះបាទដែរចូលចុះដំណាមានបញ្ហាបាទតោះគេហត់ទេបាទបាទតែប្រាក់មួយទីលោកគេស្រីចូលចុះជើងបាយកម្ពុជានេះបងបាទកម្ពុជាបាយលើណាបុលដល់ទេបាទណាទេបន្តតែទៅដល់ប្រាក់ក៏រងចាំ840សម្រាប់ទៅលោកសំរាប់ពីផ្នែកកម្ពុជាណែបាទញ៉ាំទៅមកបាទលោកញ៉ាំដែរបាទក្នុងប្រទេសដល់បុកផ្លៃទៀតអោះទីនេះរកជួបមួយមកថ្មីចាប់ចាប់ទៅទីមួយបាទបកទៅលើបន្តពួនចុះបាយបាយទៅលុបបាទបាយលើមកទីមួយចុះជឿមកមកធៀបវិធីចុះប្រើទៅលើអានយោមកទីមួយចុះជឿបោះមកតែអោះទីទីមកជឿទីបន្តីគណៈកម្មការប្រកាសលទ្ធផលជំនឿការតែម្ដងដោយយោងទៅលើច្បាប់នៃការប្រកាសរបស់មហាវិទ្យាល័យទឹក6នាទីគណៈកម្មការទៅរួមរាល់ទួតឲ្យគណៈកម្មការប្រកាសបានលទ្ធផលស្មើគ្នា